ព័ត៌មានកម្សាន្ត update today សុំស្វាគមន៍ប្រកាយច័ន្ទពោពាកបែបនេះក្រោយมันបានជាប់នៅក្នុងកម្មវិធី The Voice Cambodia មានការផ្ញើផ្អើក្រោយពីលេខវណ្ណកម្មតារាស្រីល្បីឈ្មោះម្នាក់នៅក្នុងកម្មវិធីប្រឡងចម្រៀងลំដាប់ថ្នាក់ពិភពលោក The Voice Cambodia រដូវកាលទី3សប្តាហ៍ទី3 កញ្ញាប្រកេសច័ន្ទបានបង្ហាញខ្លួននៅក្នុងគណៈកម្មាធិការប្រឡងចម្រៀងទាំងខ្លួនក៏កំពុងតែមានឈ្មោះល្បីនឹងចុកចៃលឺវិទ្យ័យសិល្បៈសង្តែគ្រឹបតํรงដោយកញ្ញាជាតារាសម្ដែងទូឯស្រីផងពិធីការនីផងរបាំបុរាណផងសម័យផងនិងដើរ mold ផងមិនត្រឹមតែប៉ុណ្ណោះបច្ចុប្បន្នកញ្ញាក៏ជាគ្រូបង្ហាត់របាំនិងសម្ដែងមួយរូបផងដែរដែលកញ្ញាបានបង្ហាញផ្លូវនៅគុនសិសអោយទទួលបានភាពជោគជ័យជាច្រើនណាស់ យ៉ាងណាមិញនៅក្នុងការពិធីប្រឡងចម្រៀងកញ្ញាប្រកាយច័ន្ទបានបញ្ជាក់ថាមូលហេតុដែលកញ្ញាបានដាក់ពាក្យចូលរួមប្រកួតគឺព្រោះកញ្ញាចង់បំពេញក្តីស្រមៃរបស់ប៉ាដែលការដែលលោកលាចាក់លោកទៅហើយដោយការនិមិត្តជីវិតគឺលោកប៉ារបស់កញ្ញាបាននិយាយថាសម្លេងកូនពីរោះនិងចង់ឃើញកូនក្លាយជាអ្នកចម្រៀងធាន។ តែគូឲ្យស្ដាយកញ្ញាមិនទទួលបានជោគជ័យនៅក្នុងវគ្គ The Blind Audition ឡើយក៏ព្រោះតែកញ្ញាបានរើសបတ်ចម្រៀងខុសពីសម្លេងនិងសមត្ថភាពក្រោយកម្មវិធីចាក់ផ្សាយកញ្ញាប្រកេសច័ន្ទបានបង្ហោះសារនៅលើកណៈនៃផ្តខ្លួនថារីករាយទិវាលោកពុកប៉ាកូនធ្វើបានអ្វីដែលប៉ាចង់បានហើយកូនសង្ឃឹមថាប៉ានឹងមើលកូនស្រីមែននេះឲ្យភាពរីករាយដោយអ្នកគ្រប់ត្រួតបានដឹងមកហើយក៏ឡងទៅកញ្ញាក៏ធ្លាប់បង្ហាញអំពីភាពสนับสนุนខ្លាំងជាមួយអពុកដោយការចូលប្រឡងសិល្បៈដំបូង បားរបស់កញ្ញាក៏ធ្លាប់លះបង់ខ្លាំងរហូតដល់ថ្នាក់សុំអង្វរគេដើម្បីកូនហើយតែងតែនៅក្បែរកូនររពៃថត់រួមទាំងការៀបចំតុបតែងខ្លួនផងដែរ បាទទោះបីជាមិនបានជាប់ទៅវគ្គបន្តទៀតតែកញ្ញាប្រកាយច័ន្ទបានជាប់នៅក្នុងបេះដូងរបស់អ្នកគាំទ្ររួចទៅហើយដោយតេស្តសិកជជនជាច្រើនបានលន់មត់សរសើរកញ្ញាថាកញ្ញាមានភាពក្លាហានដាក់ខ្លួនមិនប្រកាន់ខ្លួនជាតារាល្បីស្រាប់តែប្រឈមមុខចូលរួមប្រកួតអ្វីដែលសំខាន់មួយទៀតនោះគឺភាពកត្តញ្ញូរបស់កញ្ញាបានធ្វើឱ្យអ្នកទស្សនារំភើបចិត្តនិងក្តុកក្តួលស្ងាត់ទៅស្រក់ទឹកភ្នែកតាមរឿង Spider-Man វគ្គថ្មីត្រូវបានប្រទេសចំនួន7ហាមបានឲ្យចាក់នៅក្នុងរងគុណ ភាពយន្តសេរីថ្មី Spider-Man Across the Spider-Verse ដែលទើបតែចេញថ្មីៗចាក់បញ្ចាំងនៅរោងភាពយន្តទាំងអឺរ៉ុបនិងអាស៊ីបានផ្ទុះការចាប់អារម្មណ៍ជាបន្តបន្ទាប់ទាំងការប្រម៉ូទនិងឈុតឆាកនៃសាច់រឿងយ៉ាងណាមិញអំឡុងពេលនេះប្រទេសចំនួន7ដែលជាប្រទេសកាន់សាសនាអ៊ីស្លាមបានប្រតិកម្មទៅនឹងការសម្ដែងភាពយន្តនេះចេញពីរងគន់ដោយសារតែគេប្រទះឃើញលើអេក្រង់ភាពយន្តមានការបញ្ជ្រាបចូលនៅភាពយន្តរូបភាព LGBTQ+ ដែលជាសមាគមគ្រប់គ្រងស្រឡាញ់ភេទដូចគ្នា នេះបញ្យងតាមការចេញផ្សាយដោយ Delimel ជាមួយគ្នានេះដែរនៅក្នុងរឿងកម្ពុជាវីរៈបរោះ Spiderverse ខាងមជ្ឈមបពាក្រូនចាក់បញ្ចាំងនៅថ្ងៃទី22ខែមិថុនាដែលនឹងត្រូវថ្ងៃបොន់នៃការលះបង់របស់អ្នកកាន់សាសនា musulim ក៏ប៉ុន្តែដោយសារតែឈុតខ្លីៗគឺមុនការចាក់បញ្ចាំងមានការរំលេចចេញស្រាប់ទៅអ្នកទស្សនាជាច្រើនបានប្រតិកម្ម ដូច្នេះហើយទើបធ្វើឱ្យក្រុមហ៊ុនភាពយន្តដ៏ធំរបស់ UAE Real Cinemas ដែលជាអង្គភាពគ្រប់គ្រងដែលរត់សម្រាប់ដកចេញតែម្ដងហើយនៅក្នុងនោះរងភាពយន្តនៃប្រទេសទាំង7មានដូចជាប្រទេសគុយវ៉ែនអារ៉ាប់រួមអូម៉ង់អារ៉ាប៊ីសាអូឌីតកាតាបារ៉ែនលីបង់និងអេស៊ីបក៏សម្រាប់ដកចេញដូចគ្នាគូបញ្ជាក់ថាចំណុចដែលរោសាវធ្វើឱ្យភាពយន្តនេះត្រូវដកចេញគឺនៅក្នុងឈុតឆាកមួយនៃបន្ទប់គេងរបស់ Fantasies គឺមានពាក្យថាប្រទេស Trend Kids ដែលឃ្លានេះចាត់ទុកថាគឺជាការជំរុញនឹងបណ្ដោះឲ្យមានការស្រឡាញ់ភេទដូចគ្នាស្របពេលដែលប្រទេសទាំងនោះប្រឆាំងដាច់ខាតនឹង LGBT ឬអ្នកស្រឡាញ់ភេទដូចគ្នាចម្លាក់ព្រឹត្តអាយុកាលចិត្ត1000ឆ្នាំកំពុងតែត្រូវបានដាក់ដេញថ្លៃចម្លាក់ព្រឹត្តមួយអង្គដែលមានអាយុកាលចិត្ត1000ឆ្នាំដែលមានតម្លៃ1លានដុល្លារសហរដ្ឋអាមេរិកកំពុងត្រូវបានដាក់ដេញថ្លៃជាលទឹកទី2ក្រោយពីធ្លាប់ដាក់ដេញថ្លៃកាលពីជាង90ឆ្នាំមុន ចម្លាក់ព្រះពុទ្ធដ៏គម្រោមួយអង្គដែលរចនាប័ទ្ចិនត្រូវបានកសាងឡើងតាំងពីអំឡុងសតវត្សទី12ហើយពេលនេះកំពុងតែដាក់លក់ដីនំថ្លៃនៅឯទីក្រុងប៉ារីសប្រទេសបារាំងត្រូវបានក្រុមអ្នកជំនាញរំពឹងថានឹងមានតម្លៃ1លានដុល្លារអាមេរិកអ្នកជំនាញដីនំថ្លៃរបស់ក្រុមហ៊ុន Bonham បានឲ្យដឹងថាចម្លាក់ព្រះពុទ្ធដ៏គម្រោមួយអង្គនេះត្រូវបានឆ្លាក់អំពីឈើពោតិព្រឹកដល់គម្រោដែលមានកំពស់ជាង1ម៉ែត្រហើយធ្លាប់ដាក់លក់ដីនំថ្លៃម្ដងរួចមកហើយកាលពី93ឆ្នាំមុននៅក្នុងប្រទេសបារាំងដដែលនេះ សុំបញ្ជាក់ថាចម្លាក់ប្រពុតអង្គប្រភេទនេះគឺត្រូវបានក្រុមអ្នកស្រាវជ្រាវផ្នែកបុរាណអះអាងថាមាននៅសល់ក្នុងពិភពលោកនេះតិចតួចបំផុតហើយភាកចរើនគឺមានតែក្នុងសារមន្ទីរតែប៉ុណ្ណោះសូមអញ្ជើញលោកអ្នកដែលបានទស្សនាព័ត៌មានកម្សាន្តអាប់ដេតទូនេះ